ប្តីខ្ញុំស្រឡាញ់ស្រីវិញហើយអើល្អហើយកូនតោះកាប់មាត់កូនឯងទៅទិញបញ្ញាមកមាត់ម៉ែអ្នកដូនទៅទិញបញ្ញាមកទៅអីម៉ែខ្ញុំអត់ចេះផឹកផងណាតែញ៉ាំប្តីផឹកម៉ែនាងយល់ទេអូមិនចឹងម៉េច Promotion ពិសេសពីកម្មវិធី NTX Mall រកការបញ្ជាទិញផលិតផល JBL Check 5ក្នុងកម្មវិធី NTX Mall លោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ$40ភ្លាមៗចាំឲ្យទៀតទីញុះនឹងប្រាប់ប្រាស់កម្មវិធី NTX Mall ឥឡូវនេះបាទបាទត្រឡងបាទត្រឡងមកចាំខ្ញុំកាប់មាត់ម៉ៃកាប់មិនកាប់បាញ់យយបាទនេះចឹងម៉ែវាត្រឡងទេមកខឹងខ្លាំងហ่ะឯងត្រឡងមកឯងកូនឯងចុះមកលឿនមកអូនកុំធ្វើដល់ថ្នាក់ហ្នឹងអូនឯងខ្ញុំមិនដឹងឯងចុះមកត្រឡងមកលឿនពេកខ្ញុំកាប់មាន់ធ្វើមិនទាន់មិនកាប់មាន់កាប់អីឯងមកកូនអង្គុយមកអញក្តៅហ่ะអាម៉េចអូវាអាម៉េចណាហើយអ្នកត្រឡងមានរឿងអីហ្នឹងនេះកូនអ្នកត្រឡងឯងហ្នឹងតាំងពីកាលហើយរៀបរាប់មកកូនគាត់ហ្នឹងឯងយប់ឡើងដេកមិនដែលមើលមុខខ្ញុំឯងបែរខ្នងរហូតម៉េចលឺឯងកូនអ្នកឯងមិនដែលចាប់អរងកូនស្រីខ្ញុំឯងហើយចុះបែរធ្វើចឹងអាជាតិកូនហើយកែលោកាយថ្មីថ្មងវាអៀនណាកូនឯងចាប់បែរខ្នងមកខ្ញុំឯងចាប់បែរខ្នងគាត់ហើយអប់គាត់រហូតតែគាត់រញ់ចេញគាត់ថាក្តៅស្អុះហ่ะអូនកលោផ្ទះមានសិទ្ធិចាក់វាអត់ចេះណូឯងព្រោះវានៅផ្ទះដេកដាក់ទាំងហៅម្ដងពីរនេះបើថាមិនដឹងកំចេះញ៉េផ្ទះមិនដាក់សិទ្ធិមិនសិទ្ធិចាក់ទៀតហើយបើចឹងអាជាតិផ្ទះមិនដាក់សិទ្ធិចាក់មកធ្វើកលេសឆេះយ៉ាងអូមកពីខ្ញុំអឺឲ្យចូលអ្នកត្រឡងមកនឹងខឹងតែរឿងប៉ុណ្្នឹងតែខ្ញុំមករស់រឿងរសាតែខ្ញុំខ្លាចអត់មានចៅពើអូអាជាតិអាជាតិគេដាក់សាយអាស៊ីឲ្យមិនស៊ីហើយសុខចិត្តដេកហិតជួយក៏លងងងម៉ែកុំថាឡាយស៊ីតែហាត់នឹងវាមិនហាត់ផងគាត់ណាគាត់ដេកពាក់ម៉ាស់រហូតហើយខ្ញុំអោយដោះចេញគាត់អត់ដោះទេគាត់ថាគាត់ខ្លាចស្អុយផំខ្ញុំអូឯងមើលប្រពន្ធខ្ញុំយប់ឡើងដេកផំរហូតហើយណាអោបកើតវាមកពីកូនតឡងឯងដេកផំរហូតកាលណាដេកអោបហាត់ផំកើតអត់ឲ្យចៅអារឺផំចាំណែនាំកូនតែសំខាន់ណាកូនឯងដេកអោបកូនខ្ញុំអត់អីអ្នកតឡងចាំណែនាំកូនអាជាតិហើយធ្វើចឹងយ៉ាត់អោអត់មានចៅពមិនធ្វើតែប៉ុណ្្នឹងឯងម៉ែយប់ឡើងគាត់ដេកនិយាយទូរស័ព្ទរហូតហើយដឹងនិយាយមិនណាគេហើយមិនធ្វើអញ្ចឹងអាជាតិកូនឯងមានប្រពន្ធណាហើយនិយាយទូរស័ព្ទជាមួយស្រីណាហើយឈប់និយាយដល់កូនហើយអត់លេខទូរស័ព្ទមកអញហើយចាំមកស្គួតទាំងហ្នឹងខ្ញុំពិតណែនាំកូនណាតើមើលឯងវាយមកត្រឡងអញ្ចឹងនំបច្ចេកខ្មាស់គេដែរក្បាលអញ្ចឹងវាយអញ្ចឹងទីបែត្រឡងបែតែរហូតខែឡាបែដល់60ដងក៏មានដែរកុំនិយាយបើលើប្រយ័ត្នត្រូវទៀតឥឡូវម៉ែឯងជួយដោះស្រីឬមកជាតិតេញ៉ៃគេរយប់អូនចាំទៅវិញបងប្រាប់ម៉ៃឯងយើងហ្នឹងហើយហើយទេហៅមើលណាគេហើយបាក់មុខឲ្យខ្លាំងម៉ែឯងវាយអញស្រីហ្នឹងតេមកជាតិហែងកាត់ពូជតាណាម៉ែឯងអត់ទេទេមកអូអូអញឯងអត់អីអូចាំទេហៅមកអាណាមកដៅកាឲ្យរອບខែម្ដាលេអស់ប្រពន្ធផងហើយបានចាប់ពូមកបណ្ដាអត់អីត្រឡងចាំណែនាំកូនចាប់ពីថ្ងៃទៅបើឯងដេកអត់អស់ប្រពន្ធដល់តែពួកឯងយើងមកជួបបន្តិចមកនៅផ្ទះម៉ែខ្ញុំម៉ែបកើបានអីចឹងអានតែហៅបងមកបញ្ញាបញ្ញាប់នៅមានកាយអូអងអញអើយហាអើយហាអើយអញអើយអញញុំចង់ស្លប់អឺអ្នកត្រឡប់មានខ្នើយអត់ឲ្យកូនស្លប់បន្តិចអូវាខ្នើយខ្នើយណាស់ចឹងគឺអឺអ្នកត្រឡប់ដែរតែមកទូរស័ព្ទនេះអាឡូពងពួរខ្លាកូនសាកំពុងស្លប់អត់ដែរម៉ែវាឯងនិយាយអាឡូប្តីខ្ញុំអូពុំវល់ខ្លាំងហ่ะស្លាប់មកកូនស្លាប់មកណាអានេះអើស្លាប់ស្រួលកូនចាចាអូវាពួកម្អែងតែមកថាភ្លៀងមិញផ្ទះបាញ់ងាត់របស់គោមួយអាឡូអឺហើយមានកម្មវិធីឲ្យនាំគ្នាផឹកអើយថ្ងៃនេះឯងមានកម្មវិធីដែរប្រឡងមកជេរដល់ផ្ទះអើយហើប៉ណ្ណឹងបានអីចុះងើមកកូនបាច់ស្លាប់ឯងស្អែកឯងខ្ញុំប្តឹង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 តោះកូនបងតើទៀតដែរវាអត់អូខ្ញុំជាបើអញ្ចឹងបងទៅហើយណា
អាជាតិមិនឲ្យធ្វើចឹងកូននេះបើសិនតែគេដឹងគេសាអាយ៉ាមាត់ងប់កូនស្រឡាញ់ប្រុសសោះបែរជាឲ្យមកការជាមួយកូននំស្រីមែនទេអ្នកត្រឡងឲ្យលោកកូនវិញនៅក្មេងពេកវាអត់ទាន់ស្គាល់អ្វីថាថាស្នេហាអត់ស្គាល់អ្វីជាស្នេហាតែមកស្រឡាញ់ប្រុសយីគេចឹងធ្វើមកត្រូវអត់អីទេអ្នកត្រឡងចាំលុតវាឲ្យអាជាតិថ្ងៃហ្នឹងហ៎ឯងទៅជួបអូអាហ្នឹងមើលអញអឺហើយចូលវាមានរឿងអីអាអូនព្រោះឯងហាមកូនប្រុសឯងឲ្យឈប់តាក់ទងមកកូនប្រុសខ្ញុំអឺហើយកូនឯងប្រុសហ្នឹងហើយឈប់តាក់ទងមកកូនឯងប្រុសដែរហ្នឹងឯងវាឆ្លៃគ្នាស្អិតល្មួតដូចកូនមាត់លេបថ្លានចឹងអឺហើយកូនឯងប្រុសឲ្យទៅឆ្លៃកូនឯងប្រុសដែរឯងដូចឆ្ងល់ណានេះតែងាប់កូនខ្ញុំខ្ញុំឲ្យសងណាអឺអីគាត់ឆ្លៃគ្នាងាប់អ្ហ្មីមិនងាប់មិនព្រោះឯងសាក់បាត់ភ្នែកឲ្យសម័យមើលមើលកូនខ្ញុំនេះងាប់ខ្វាត់ហ្មងអឺហើយជួអូនឯងឆ្លៃកូនអូបេតបាទអ៊ុំគាត់ប្រាប់ខ្ញុំថាមុខខ្ញុំសមនឹងគាត់ណាស់បាទខ្ញុំឆ្លៃគាត់ទៅអឺអូមុខសមគ្នាមិននេះអូនឯងប្រយ័ត្នចៃបោកកូនអ៊ុំអានឹងប្រុសក៏ត្រូវស្រីក៏ត្រូវដែរអឺជាប់ឲ្យចឹងអូកូនណាកូនឯងត្រូវប្រពន្ធកូនឯងវិញកូនប្រយ័ត្នគេលែងកូនឯងចោលម៉ែការកូនឯងអស់លុយច្រើនណាកូនអូនណាឲ្យបងសុំទោសហើយបងសន្យាថាបងឈប់ស្រឡាញ់ប្រុសឯងបងស្រឡាញ់តែឯងម៉ែណោះបើចឹងចាំអូនទៅប្រាប់ម៉ែជាតិចាប់ពីថ្ងៃតទៅត្រូវស្រឡាញ់ប្រពន្ធវិញឈប់ស្រឡាញ់តែប្រុសក្តាប់ហ្នឹងអាប្រុសជាងហ្នឹងម៉ែប្តីខ្ញុំស្រឡាញ់ស្រីវិញឯងអើល្អឲ្យកូនតោះកាប់មាត់កូនឯងទៅតែងប្រយ៉ាមកមាន់ម៉ែអ្នកដូនតែទៅប្រយ៉ាមកទៅអីម៉ែខ្ញុំអត់ចេះផឹកផងហ្នឹងតែញ៉ាំប្តីផើមែននាងយល់ទេអូមិនចុះម៉ៃម៉ែវាអើយម៉ែវាអលឿនងាប់ឡើយហេឯងម៉េចតោះបញ្ញាទៅមើលកូនវាចូលតែវិញតិចម៉ែក្បែងវាយងាប់អូឯងឯងវាមិនដែលទេតែចូលវិញត្រូវគ្នាឯងឯងដែលឃើញគាត់ចូលនោះម៉េចអ្នកបាទជាគិតវាយវាយតងាប់កូនយើងមនុស្សមិនកូនណាថាវាមិនកូនទេតែវាស្រឡាញ់ប្រុសឯងឃើញម៉ែក្បែងវាខឹងខ្លាំងណាយ៉ាមកអើទៅរៀបចំទៅបាននឹងប្រូខ្លាំងបើកតិចទីតែលឺដល់ផ្ទះអញហ៎ពួកអនេះចាក់តបអញ្ចឹងរួមវិញមកវាបាសតែឯងប្រូតាអូបើបាសជេរប្អូនឯងមិនអោយប្រូមិនអីហ៎ជប់ហ្នឹងធ្វើមិនក្ដោយលួចបាសតាហ្នឹងក៏ទាល់តែបានអូអូខេម៉ាមិនមានគឺមានមិនអត់គឺអត់មិនមានពណ៌គឺថាមានថាអត់ទៀតតាចាក់ទៀតតាហ្នឹងចាក់តាហ្នឹងមិនមែនអត់គឺអត់មិនមែនពណ៌គឺពណ៌មិនមែនទទេគឺទទេទទេគឺទទេពណ៌គឺពណ៌ពណ៌មិនណោតើចាក់ធរនឹងយ៉ាងតិចក៏មកដែរអញ្ចឹង1ម៉ោងទៀតយប់ល្មមហើយយើងចូលលួចមកអូអូខេម៉ាហើយចុះកូនឯងនៅជ្រេមជ្រុំជន់ចានខានច្រាស់ឡើយហើយផ្លូវមកប្តីមួយកូនបងជិតអត់បងជិតណាអូនមកចឹងញ៉ាំមកច្រើនច្រើនណាបងណែៗៗពីគោះគោះប្តីបងណែមកនេះដាក់ដាក់ដាក់ទៅបងនេះដាក់ទៀតណាទៀតទៅដាក់ដាច់ទៅដាក់ដាច់ទៅប្តីដាក់ដាក់ពងទៀតណែបងដាក់មួយទៀតទៅដាក់មួយទៀតល្អណាស់កូនខ្ញុំណាมันមានពណ៌គឺថាមានថាអត់គឺមានថាអត់មានគឺមានបានតាដាក់បត់ញាក់ម្ដងវាសូថាមានពណ៌អត់មានពណ៌ឡើងមួយម៉ោងហើយមកពោះឲ្យមករំបាសតាពេកបន្តាចាក់ហ្នឹងឲ្យស្ដាប់ហ្នឹង
មកបាសតែឯងព្រោះណាបានពួកញោមមករួមមែនអត់អាម៉ាអើមែនអាម៉ាអត់ទៅបានឯងនាំទៅផ្ទះតាលើកបាសទៅអីអេស្ការយើងតោះចូលលួចមកមកចូលហេហើយបងអីធ្វើអីនឹងថារមកខ្ចីបាសតាហើយមកខ្ចីបាសឬមលួចបាសអញបាសតាមលួចមកបាសតាឯងលឺព្រោះពេកអ៊ីចុះឲ្យមិនទៅតែងចាំបាយលួចហើយតែងនោណាតាមនេះមកចាំតាប្រាប់ពីរបៀបតែងបាសតាតោះប៉ែតមើលតាប្រាប់ពីរបៀបតែងនេះ FNTH Mall NTH Mall ណយFNTH Mall គឺជាកម្មវិធីទិញគ្រឿងអេឡិចត្រូនិកអនឡាញដែលមានម៉ាកល្បីៗដូចជា JBL, Harman Kardon, Shure, Soundcraft, Boya និងផលិតផលជាច្រើនទៀតដែលមានសាខាទូទាំងប្រទេសកម្ពុជាអូហើយគេមានប្រម៉ូសិនដល់តាមានក្នុងខែថ្មីប្រម៉ូសិនពិសេសក្នុងកម្មវិធី NTH Mall សម្រាប់អតិថិជនដែលបញ្ជាទិញផលិតផល JBL Charge 5ក្នុងកម្មវិធី NTH App នឹងទទួលបានការបញ្ចុះតម្លៃ40ដុល្លារភ្លាមភ្លាមអូបើចឹងចាំខ្ញុំដងកម្មវិធី NTX Mall ប្រើមួយដែរអូនអើយអូនេះបងប្អូនណាបើចង់ដោះលោតកម្មវិធី NTX Mall តាដាក់លីងនៅខាងក្រោមវីដេអូចុចទៅដល់ហើយតោះអាប៉ែតយើងមិនលួចបាសគាត់ទេយើងដោតអេបនឹងហើយយើងកំងតែងទៅបានចឹងតាខ្ញុំអរគុណតាខ្ញុំរៀបលាទៅវិញតាហេពួកអស់នេះមកលួចបាយបាយបានឲ្យស្ដាប់ធัวมันมีนคือมีนมันออดคือออดมันมีนตัวคือทำถ้าออดคือมีนโอ้น่าบองสวังไอ้ไม่เอายำฉวะสาก็เฉินเป๊กแล้วก็สวังปัดเลยนั่งฮี่จะประเดี๋ยวมึงไอ้ก็อ่อนบ่แม่ออดแต่ใบกระปองซอสสลับเชิงจมពីណាគេដេកអោក្មេងម្នាងឯងអាចន់មីនអញចាំបិចមានអាហូបបាយមានអាដេកចឹងកូនតឡងឯងខ្ញុំខំកាប់បាល់តេងប្រយ៉ាផឹកផឹកអស់តែបីកប៉ុងដេកលក់បាត់អាលបលយោអូតឡងហើយកូនញ៉ាំអាហ្នឹងអត់ចេះផឹកអត់ចេះស៊ីអីទេមកដឹងថាចេះផឹកអត់ចេះស៊ីចឹងអត់ឲ្យកូននេះអ៊ីតឡងសម្រាប់កម្មវិធី NTX Mall គឺជាកម្មវិធីលក់គ្រឿងអេឡិចត្រូនិកជាច្រើនប្រភេទម៉ាកល្បីៗហើយឥឡូវនាំផងដែរគឺមានប្រម៉ូសិនពិសេសជាច្រើននៅក្នុងខែកញ្ញានេះតោះកម្មវិធីទាញយកកម្មវិធី NTX Mall ទៅប្រើប្រាស់ទាំងអស់គ្នារបៀបចុះឈ្មោះនិងបញ្ជាទិញទំនិញតាមរយៈកម្មវិធី NTX Mall ងាយងាយដោយដំបូងចូលទៅកាន់ App Store ឬ Play Store រួចវាយពាក្យ NTX Mall ទាញយកកម្មវិធី NTX Mall ចូលទៅកាន់កម្មវិធី NTX Mall រួចចុចលើគណនីបំពេញឈ្មោះលេខទូរស័ព្ទនិងពាក្យសម្ងាត់របស់អ្នកបន្ទាប់មកបំពេញលេខកូដ OTP ដែលបានផ្ញើមកបន្ទាប់មកស្វែងរកទំនិញដែលអ្នកចង់ទិញជ្រើសរើសពណ៌រួចចុចដាក់ចូលក្នុងកន្ត្រកកំណត់អាសយដ្ឋានរបស់លោកអ្នករួចចុចផ្ទៀងផ្ទាត់ការបង់ប្រាក់ជ្រើសរើសសាខា Nano Sound ដែលនៅជិតលោកអ្នកបំផុតរួចជ្រើសរើសវិធីដឹកជញ្ជូនបន្ទាប់មកចុចបង់ប្រាក់ជាការស្រេច